កូនមិនជាយត់គឺថាមិនងាយស្លាប់តៃហោងមិនងាយអាយុខ្លីស្រុកកើតសង្គ្រាមចម្បាំងរាំងជលគេស្លាប់រាប់លានអ្នកកើតជំងឺគេស្លាប់រាប់លានអ្នកធ្លាក់ក្របថ្លោងធ្លាក់សង្គ្រាមធ្លាក់អីតស៊ូលំបាកគេស្លាប់លន់ឯងមិនងាយស្លាប់ចេះតែរស់មកអាយុវែងទល់ថ្ងៃនេះគ្រាន់តែជំនាន់3ឆ្នាំ8ខែ20ថ្ងៃគេស្លាប់ព្រាតឯងក៏នៅតែមិនព្រមស្លាប់អាសន្នរោគគេស្លាប់រាប់ពាន់នាក់ឯងមិនព្រមស្លាប់អាកូវីដនឹងគេមកប្រមូលអស់រាប់ម៉ឺននាក់ទៀតហើយនៅតែមិនព្រមស្លាប់គេសោះមកតែពីមនុស្សដែលមានធម៌កតញ្ញូនេះវាមិនតាន់ដល់វេនត្រូវស្លាប់ព្រោះអីគេហៅកូនមានអាយុថ្លៃកូនមិនជាយត់កូនមិនជាយត់សំដៅទៅលើកូនណាដែលមានធម៌6យ៉ាងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងវិមានតម្កល់អធិធិអធិគុណរបស់គាត់ដូចជាស្ថានធ្នប់តូបចេតដីជាដើមទី6កូនណានៅតែនឹកឃើញដល់គុណឪពុកម្ដាយដែលស្លាប់ទៅហើយនៅតែធ្វើបុណ្យឧទ្ទិសឲ្យរឿយរឿយ6យ៉ាងនេះមានចំពោះកូនណាកូននោះហើយដែលគេហៅថាកូនមិនជាយត់កូននេះអាយុថ្លៃមកពីទេវតាគ្រប់កន្លែងតាមថែអាសាប្រអិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះក្រោមនាតល័យទេវបុត្រឃើញប្រអិនសាពះគ្រប់ទិសក៏សួរថាព្រះអង្គថ្វាយអង្គមណានានោះថាថ្វាយអង្គមមនុស្សមនុស្សណាមនុស្សណាមានធម៌កតញ្ញូចេះចិញ្ចឹមឪពុកចិញ្ចឹមម្ដាយថ្វាយអង្គមណានោះរួចប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងទេវតាតូចតាចថ្វាយអង្គមតាមព្រាតហេតុនឹងហើយបានជាអ្នកមានធម៌កតញ្ញូនឹងទៅណាសុខសប្បាយព្រោះទេវតានៅកន្លែងនោះសុខថែអាសាឲ្យសុខពពុទ្ធត្រាស់ដឹងឡើងព្រះអង្គសម្ដែងថាយោមេតរាំងបិតរាំងវាមច្ចោធមានណបោសតិទីវាបិណੰតិកឆន្តិមេតាបេតិបរាំងនរាំងនរូនរៈជនប្រុសស្រីឯណាថែអាសាចិញ្ចឹមមេដាបៃតាប្រកបដោយធម៌កតញ្ញូបុគ្គលនឹងទៅទីកន្លែងណាទេវតានៅកន្លែងនោះតាមថែអាសាការពារឲ្យសុខឲ្យសប្បាយអាយុវែងសុខភាពល្អចម្រុងចម្រើនគ្រប់យ៉ាងបានជាព្រះអង្គកើតជាពពោធិសត្វទៅចំនួនជួញប្រែដោយកើតជាមហាជំនួសលិចសពៅហើយគេស្លាប់ព្រោងព្រាតទេវតាជួយព្រះអង្គរស់មកដល់ផ្ទះព្រះអង្គកើតជាសវណ្ណសាមគេបាញ់ត្រូវព្រួញហើយនៅតែមិនស្លាប់ទេវតាចេញមកជួយឲ្យរស់តទៅទៀតព្រះអង្គកើតជាសត្វកើតជារតនបជូតយៈចាប់ប្រុងស៊ីហើយមានទេវតាមានប្រអិនចេញមកជួយទៀតព្រះអង្គកើតជាសត្វផ្សេងផ្សេងឲ្យទៅពេលមានភ័យអាសន្នមានទេវតាចាំជួយថែជានិច្ចបានលោកសម្ដែងថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយាសពបញ្ញជីវិតតិកតញ្ញូនេះជាឫសគល់របស់កុសលធម៌ទាំងពួងកតញ្ញូជាប្រធាននៃបារមីធម៌កតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិសពយ៉ាងបើមនុស្សណាមានធម៌កតញ្ញូធ្វើបុណ្យអីក៏កើតដែរទេវតានៅគ្រប់ទិសទីកន្លែងថែអាសាមនុស្សនឹងគេហៅថាមនុស្សអាយុថ្លៃក្រុមគ្រួសារណាដែលមានធម៌កតញ្ញូចំពោះមេដាបៃតាទំនុកបំរុងព្រះនៅលើផ្ទះនេះក្រុមគ្រួសារនឹងមានសុភមង្គលឡើងលៀបឡើងយោះមានដេជះមានរិទ្ធមានអំណាចមានទ្រព្យសុខភាពល្អសុភមង្គលក្នុងក្រុមគ្រួសារព្រោះមានធម៌កតញ្ញូបើក្រុមគ្រួសារណាធ្វើឲ្យឪពុកម្ដាយដែលជាព្រះលើផ្ទះនឹងក្តៅកាហាយថ្ងៃកាអាចារ្យឲ្យពរអូយសិតរស់ស៊ីមានបានតិចតិជុំដោយទឹកអង្គពងខ្ចីឲ្យពរច្រើនណាស់សិតសុខសប្បាយប៉ុន្តែដល់អាការហើយអត់ចេះថែទាំឪពុកក្មេកម្ដាយក្មេកបានបន្តិចឆ្លោះគ្នាបែកបាក់គ្នាលែងគ្នាអស់មកសន្ធឹកទៅវិញអាចារ្យឲ្យពរអត់ឈ្នះព្រោះយើងអត់មានគោរពបដិបត្តិធម៌ដល់តអ្នកគោរពបដិបត្តិធម៌វិញគេការ100គូ50គូអីនៅទល់ឥឡូវអត់ទាន់បែកគ្នាទេមិនបាច់ចាំមេបាចាស់ទុំអីច្រើនទេហៅម្ដង10 20គូការត្មងនៅទល់តែឥឡូវដោយសារមនុស្សនឹងថែរក្សាព្រះនៅលើផ្ទះឲ្យតិចតិជុំទៅគ្រួសារនឹងនឹងមានសុភមង្គលព្រោះទេវតារស់12ឆ្នាំអត់ឃើញព្រះអង្គរកឃើញមង្គលទាំងអស់មាន38ប្រការនោះហើយមង្គលទី11ព្រះអង្គថាមេតាបិតឧបដ្ឋានੰអេតាមង្គលមុត្តមង្គកូនប្រុសស្រីណាទំនុកបំរុងមេដាបៃតាគ្រួសារនោះនឹងមានមង្គលដល់ឧត្តមគឺមានសុភមង្គលអីចែ មេត្តាបិតាជាព្រះនៅលើផ្ទះជាទេវតានៅលើផ្ទះជាគ្រូដើមជាព្រះព្រំរបស់យើងធ្វើឲ្យមេត្តាបិតានេះតិចតិជុំគ្រួសារនឹងតិចតិជុំរស់ស៊ីមានបានលក់ដូរឆាប់ដាច់ទៅចំនួនជួញបានចំណេញកាន់កិច្ចការងារអ្វីក៏បានជោគជ័យមកពីអានិសង្សព្រះនឹងជួយហើយបើធ្វើឲ្យមេត្តាបិតានេះក្តៅក្រហាយគ្រួសារនេះក្តៅក្រហាយកន្ធពទេវតាជាជំនាញផ្ទះមិនចូលចិត្តទេបរាមុខដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោបន្តិចមានទំនាស់បន្តិចមានចំនួនបន្តិចកើតអន្តរាយដូច្នេះពួកកន្ធពពោវាកន្ធពពីវាយៈខោវាយៈខៃវាអាសរោវាអាសរីវានេគោវានេគីវាជាពពួកទេវតាកាចបើយើងគ្មានធម៌កតញ្ញូទេពួកនឹងជន់យើងបន្ថែមប៉ុន្តែបើយើងចេះគោរពម៉ែឪពួកនឹងថែអាសាការពារឲ្យសុខឲ្យសប្បាយបានលោកសំដែងក្នុងហេតុវិនិច្ឆ័យមាន12ផ្លូវកូនណាឈានជើងចូលទៅផ្លូវវិនិច្ឆ័យនឹងវិនិច្ឆ័យហើយកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យអីទេភ្លេចបាត់នាំឲ្យវិនិច្ឆ័យញោមញាតិដឹងដែរបើអញ្ចឹងវិនិច្ឆ័យមកពីធ្វើឲ្យព្រះនៅលើផ្ទះនឹងឯងក្តៅក្រហាយណាណាជាព្រះនឹងហើយពុទ្ធសំដែងស្រីម្នាក់យកជ័យទៅថ្វាយព្រះនោះព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងថាអត់មានទេផ្ទះខ្ញុំព្រះអង្គគ្មានព្រះផងពុទ្ធថាមានឲ្យយកទៅមើលមួយព្រះនឹងផ្ទះនឹងមាននាងយកជែកមកដល់ផ្ទះរកព្រះមិនក៏វាមិនឃើញរចោះរឡើងនិយាយពីម្ដាយចាស់សម្លឹងមើលជែកកូនភ្លឺភ្លឺឃ្លានប៉ុន្តែមិនហ៊ានសុំមិននឹងគេយួរទៅណាគេយួរចោះយួរឡើងជែកល្បេះខ្ពៀកធ្លាក់មួយម៉ែនឹកអព្រឺតអាមួយនឹងតំណងបានអញហាមាត់សុំគេជាជាងតនេះខេងលោបានអានឹងធ្លាក់ឲ្យម៉ែមកកូនអើអានឹងធ្លាក់ឲ្យម៉ែឯងយកទៅណេះបានមួយបកខ្វោកដាក់ផ្លប់ឆ្ងាញ់របស់គាត់មែនបន្តោះតែបានតែមួយណោះអាចារ្យអ៊ូចុងថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវ៉ាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪក៏ប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបហើយឪឮតែបាបលែងហ៊ានមាត់ទៅខ្លាចបាបអត់អីអត់ទៅបើដូច្នេះហើយបានជានាងនឹងយកជែកទៅថ្វាយព្រះទៀតបានព្រះអង្គសួរថាម៉េចទៅមានឃើញព្រះទេនាងថារកអស់គ្មានឃើញព្រះអីផងពុទ្ធថាចុះបាត់ជែកមួយទៅណាអានឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានពុទ្ធថានឹងហើយមេត្តាបិតាជាព្រះនៅលើផ្ទះធ្វើបុណ្យនៅព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយម៉ែឪនឹងបានបុណ្យស្មើព្រះនៅវត្តដែរហើយបើព្រះនៅរស់ជាងោយ៉ាងនេះហើយទៅរយណាបានអត់ទៅពីគាត់ទៅដើរយកមាសប៉ុណ្ដងទុំទៅទិញមានណានាដូចគាត់បានគេម៉ែគេព្រះរបស់គេកូនគេម៉ែយើងព្រះរបស់យើងយើងជាកូនរបស់ព្រះយើងដូច្នេះមាសប៉ុណ្ដងទុំក៏មានតម្លៃមិនស្មើមេត្តាបិតាយើងទេព្រោះគាត់បង្កើតយើងមកឲ្យយើងអាចរកមាសបានច្រើនជាងនឹងទៀតដូច្នេះហើយពេលអត់ពីគាត់ទៅមិនដឹងទៅរយណាទេអញ្ចឹងតន់គាត់នៅរស់ឲ្យជាងោនេះអានឹងធ្វើបុណ្យបានពេញល្អណាស់បានព្រះអង្គថាមេត្តាបិតានឹងឲ្យជាព្រះនៅលើផ្ទះនោះថែអាសាទេវតាថែអាសាព្រះថែអាសាភ្នក់ភ្លើងលើផ្ទះហ្នឹងទៅកូនចៅសុខសប្បាយហើយកតញ្ញូសងគុណតបគុណកតញ្ញូមាន3និច្ចកតញ្ញូអ្នកនៅពង្រើជានិច្ចបាយទឹកព្រឹកល្ងាចឹងទៅនឹងបានបុណ្យច្រើនប៉ុន្តែតាមមិនសូវដូចយាយទេបើយាយចាស់ទៅច្រើនលូច្រើនកូនចៅខ្លះពិបាកទ្រាំប៉ុន្តែគេថាអ្នកពង្រើជានិច្ចហ្នឹងបានបុណ្យក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេម៉ែជេរក៏ច្រើនជាងគេលូក៏ច្រើនជាងគេហើយតែខឹងអាអ្នកនៅចិត្តហ្នឹងទៅសើអាអ្នកនៅឆ្ងាយឯណោះប៉ុន្តែទោះជាយ៉ាងណាអ្នកនៅជានិច្ចបានបុណ្យព្រឹកល្ងាចគក់ច្បាច់អស់អញរំកេញចិត្តគេហៅថានិច្ចជាកតញ្ញូឯកូនឆ្ងាយឆ្ងាយមកធ្វើបុណ្យយូរយូរម្ដងជូនបាយទឹកនំចំណីគេហៅថាកាលកតញ្ញូឯដាក់មេក្រូប្រកាសរៀបចំទានធូបបាយសីបរិយមលូស្លាអាចារ្យអញ្ជើញអស់ទេពនិកអមោទេពតាប្រកាសគុណឲ្យមកចូលរួមនេះប្រកាសថាកូនចៅគេសារភាពគុណហើយគេប្រកាសគុណមេត្តាបិតាឡើងក្នុងចំណោមមហាជននិងចំណោមទេវតាឲ្យដឹងនេះគេហៅថាប្រកាសនៈកតញ្ញូធ្វើ ធ្វើបុណ្យអីក៏ដោយបើមិនហ៊ានប្រកាសគុណម៉ែគុណឪបុណ្យអត់សូវបានច្រើនទេតើប្រកាសគុណម៉ែគុណឪមានន័យថាយើងសារភាពថាយើងពិតជាជាពាក់គុណគាត់គាត់តែយើងទទួលស្គាល់ថាគាត់ជាអ្នកមានគុណមែនអានឹងបានបុណ្យពេញល្អណាស់បានគេហៅថាប្រកាសនៈកតញ្ញូដាក់មីក្រូប្រកាសមួយទៀតលោកថាតបគុណនិងសងគុណបើគ្រាន់តែជូនបាយទឹកនំចំណីត្រីសាច់គក់ច្បាច់អស់អញរំកិញចិត្តសពុតសើអាវស្បៃបច្ច័យលុយកាក់ប៉ុណ្ណេះលោកថាមិនតាន់ហៅសងគុណទេគេហៅត្រឹមតែតបគុណឲ្យចុះបើចង់សងគុណយោចខោភិក្ខវេមេតាបិតរោអសទ្ធិសទ្ធាសម្បទាសមាតបេតិនិវេសតិបតថាបេតិមនាលភិក្ខុទាំងឡាយបើមេដាបៃតាណាពុំតាន់មានសទ្ធាកូនដឹកនាំឲ្យមានសទ្ធាពុំតាន់មានសិលដឹកនាំគាត់ឲ្យកាន់សិលពុំតាន់មានចាកៈដឹកនាំគាត់ឲ្យមានចាកៈពុំតាន់មានបញ្ញាដឹកនាំគាត់ឲ្យមានបញ្ញាប៉ុណ្ណេះបានគេហៅសងគុណណាញោមអញ្ចឹងចំណាំឲ្យហើយជូនបាយទឹកនំចំណីមិនតាន់ហៅសងគុណទេតលដឹកនាំគាត់ឲ្យមានសទ្ធាសីលៈចាកៈបញ្ញាបានគេហៅសងគុណវាមិនន័យខុសគ្នាហ្មងវាខុសគ្នាត្រង់ថាជូនបាយទឹកនំចំណីនឹងហូបបានតែឥឡូវហ្នឹងបច្ចុប្បន្នហ្នឹងបានតែ2 3ពេលហ្នឹងដល់គាត់ស្លាប់ទៅជួនកាលទៅនរកទៅប្រែតក៏យើងអត់ដឹងដែរប៉ុន្តែបើដឹកនាំគាត់មានសទ្ធាសីលៈចកៈបញ្ញាហើយឲ្យគាត់ហូបបាយរាល់ជាតិលែងទៅនរកលែងទៅប្រែតហើយគាត់ភ្លឺស្វាងហើយគាត់សបោហូបរាល់ជាតិតែម្ដងហើយចុះញ៉ាំងគាត់ឲ្យមានសទ្ធាសីលៈចកៈបញ្ញាដោយវិធីណាដោយវិធីធ្វើបុណ្យអញ្ចឹងឯងនិមន្តប្រសង់សម្ដែងធម៌ទេសនាអញ្ជើញអាចារ្យបញ្យលធម៌អានាំឲ្យគាត់មានសទ្ធានិងមានបញ្ញានិមន្តប្រសង់មកឲ្យគាត់សមាទានសិលហើយក៏បានថ្ងៃសិលដឹកគាត់ទៅវត្តទៅវានឹងឲ្យគាត់មានសិលចង់ឲ្យគាត់មានចាកៈទិញរបស់របរគ្រឿងបច្ច័យ4ឬក៏លុយកាក់ជូនឲ្យគាត់ធ្វើបុណ្យអញ្ចឹងធ្វើបុណ្យបច្ច័យ4ជូនមេដាបៃតាមានន័យថាយើងទិញរបស់របរមកជូនទៅគាត់បច្ច័យ4ក្នុងការសងគុណគាត់តែងធ្វើមានបច្ច័យ4ហើយនឹងចម្រើនបជនហើយអាម៉េចបានជាត្រូវជូនទៅគាត់ឲ្យคลายជារបស់គាត់ទៅហើយចង់គាត់ចង់ធ្វើបុណ្យទៅលោកណាក៏ធ្វើទៅបើគាត់មិនធ្វើគាត់ទុកប្រើទៅជារបស់បច្ច័យ4ហ្នឹងហេតុអីបានជាយើងត្រូវធ្វើបច្ច័យ4ក្នុងការសងគុណបាច់បាច់ប៉ោចប៉ោចម្នាក់ឯងយូរញោមញាតអត់ឃើញឆ្លើយតបមួយម៉ាត់សោះសួរលេងបន្តិចចាំជួយឆ្លើយអាត្មាណាញោមញោមណាឆ្លើយត្រូវជូនពិន្ទុ2លានមើលញោមសួរបន្តិចចុះសូមអធិស្ឋានកុំប្រកែប្រកាន់អីប្រហែលជាធូធាឯអ្នកស្រុកនឹងត្រូវតលោសង្គមឲ្យបានសុខសម្លឹងមើលទិដ្ឋធម្មិកដ្ឋប្រយោជន៍ប្រយោជន៍បច្ចុប្បន្នទី1ឧទ្ធានសម្បទាព្រះអង្គថាត្រូវតែប្រឹងរកទ្រព្យកុំធ្វើប្រហែសតន់មានកម្លាំងតិចទៀតដើរលែងរួចទេឥឡូវតន់ធ្វើបានធ្វើឲ្យហើយទុកចាយពេលចាស់ទី2លោកហៅថាអរិយកសម្បទាកុំអាងទៅរកបានចេះតែខ្វះខ្វះពេកប្រយ័ត្នថ្ងៃណាឈឺទៅរលែងរួចឌីថាមខ្លះថែអាសាការពារទ្រព្យឲ្យគង់ទី3កល្យាណមិត្តតាសែបគប់តអ្នកល្អបានហើយទៅសែបគប់អ្នកបង្ហិនគេនាំយើងទៅបង្ហោចអស់ហើយទៅសែបគប់អ្នកចាយគេបបួលទៅចាយទេសែបគប់អ្នករស់ស៊ីអ្នកធ្វើការគេនាំយើងរស់ស៊ីធ្វើការដល់ទី4លោកហៅថាសមៈជីវិតាចិញ្ចឹមជីវិតបែងចែកទ្រព្យឲ្យមានខ្ទង់ចំណាយឲ្យច្បាស់កុំចេះតែបានតិចចាយច្រើនអ្នកមានរឹតតែមានព្រោះចេះធ្វើក្ររីឯអ្នកក្ររឹតតែក្រតែសំដែងធ្វើមានអ្នកចេះរឹតតែចេះព្រោះធ្វើល្ងងរីឯអ្នកល្ងងរឹតតែល្ងងឲ្យតែហ៊ានអួតថាខ្លួនឯងចេះបើដូច្នេះហើយដើម្បីថែរក្សាទ្រព្យនេះទៅបានតលតែរៀបខ្ទង់ចំណាយលោកថាក្នុងសាសនានេះបែងជា4ផ្នែកមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីហើយញោមថាអត់មានបំណុលចាស់សងបំណុលចាស់បានដល់ចិញ្ចឹមឪពុកចិញ្ចឹមម្ដាយគាត់ចាស់គាត់ធ្វើអីលែងកើតយើងបែងទ្រព្យយើងមួយចំណែកចិញ្ចឹមគាត់ទី2បុលបំណុលថ្មីកូនដែលវាកើតមកគ្នាមិនទាន់ចេះរកស៊ីអីត្រូវពឹងលើទ្រព្យយើងទី3បោះចុះក្នុងជ្រោះជ្រៅអាជ្រោះមួយនេះអាជ្រោះក្រោមច្រមុះហ្នឹងអាហ្នឹងបោះមួយថ្ងៃ3ដងអត់ពេញទេពេញមួយផ្លែតបាត់ពេញមួយផ្លែតបាត់បោះឲ្យឯងរាប់ឆ្នាំទីបំផុតដុតចោលទៅទេងូតទឹកលាបម្សៅលាបក្រែមថែទាំតបតែងតបតែងមិនហ៊ានឲ្យសម្ោចឲ្យសង្អាវាផងទីបំផុតអាចារ្យភ្លុកដុតចោលបាត់ដូច្នេះហើយជ្រោះនេះបំពេញបំពេញទល់ដល់ថ្ងៃស្លាប់គឺជ្រោះមាត់អញ្ចឹងមួយផ្នែកសម្រាប់ទំនុកបំរុងចិញ្ចឹមមកខ្លួនយើងនឹងឯងតែខ្វះចំណីអាហារមិនរស់ទេហើយបានទី4នៅសល់ខ្លះគ្រាន់ចូលរួមក្នុងសង្គមការធ្វើបុណ្យសន្ទានដាំពូជទុកអង្គេងឯង4ផ្នែកនេះ ក្នុងពុទ្ធសាសនាក្នុងការគ្រប់គ្រងទ្រព្យឥឡូវញោមអត់មានជាពាក់បំណុលទេប៉ុន្តែឆ្លើយមកជាពាក់បំណុលមួយគឺបំណុលចាស់ហាឥឡូវញោមហើយតាំងពីកើតមកទល់ប៉ុណ្ណេះសួនតិចទៅចុះញោមស្លៀកពាក់សពុតខោអាវម៉ែឪទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់ហើយសុំជួយឆ្លើយ10កាផ្លេហ៎អត់ចាំទេច្រើនអញ្ចឹងច្រើនច្រើនដូចគុណម៉ែគុណឪគេថាអនេកបគុណអនន្តគុណអបមាណគុណអសមៈគុណវារកអីថាមិនឃើញព្រោះអាត្មាក៏មិនដែលកត់ដែរមិនដឹងថាអស់ខោអាវម៉ែកតោបម៉ែប្រមាណកាផ្លេហើយអញ្ចឹងបើយើងជាពាក់លុយគេវិញញោមបើយើងជាពាក់10000យើងសងប្រមាណសង10000ជាពាក់20000សង20000ហើយចុះបើជាពាក់អត់ដឹងសងប្រមាណសងអត់ដឹងព្រោះវាមិនដឹងជាពាក់ប្រមាណផងនឹងសងប្រមាណអញ្ចឹងជាពាក់សពុតខោអាវម៉ែដល់ថ្នាក់អត់ដឹងអានឹងហើយដែលក្នុងបាលីគេហៅថាជ័យវរៈបច្ច័យឲ្យតែគ្រឿងស្លៀកពាក់ជ័យវរៈបច្ច័យយើងជាពាក់ម៉ែឪដល់ថ្នាក់អត់ដឹងចំនួនហក់ទី2ញោមញាតឆ្លើយឲ្យត្រង់មកតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានគិតជាងក៏អស់ប្រមាណកំប៉ុងម្នាក់ហើយសុំឆ្លើយអត់ដឹងទៀតដូចអាត្មាម៉េះកាន់តែដូចគ្នាហើយដូចមែនតែនអាត្មាក៏អត់ដឹងដែរអត់ដឹងថាប្រមាណហើយបើអត់ដឹងអញ្ចឹងចង់សងគាត់វិញសងមិនងាយរួចទេអញ្ចឹងមានន័យថាយើងជាពាក់ចង្ហាន់បិណ្ឌបាតអាគ្រឿងហូបចុកហ្នឹងចង្ហាន់បិណ្ឌបាតជាពាក់ម៉ែជាពាក់ឪដល់ថ្នាក់អត់ដឹងហើយបើថា10តោន20តោននោះសំណុកសងឲ្យរួចគ្នាដល់អត់ដឹងអញ្ចឹងនឹងសងប្រមាណហើយឥឡូវទី3អានឹងកុំអៀនខ្មាស់អីណាមើលតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែអស់ប្រមាណកាផ្លេទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យឆ្អេះអត់ដឹងទៀតអ៊ីកាន់តែដូចអាត្មាមែនតែនអាត្មាក៏អត់ដឹងដែរអាត្មាពីដើមរឹកធំណាញោមឈឺបត់ដៃបត់ជើងល្មមល្មមអីគ្មានប្រាប់ពីណាទេបាញ់ដាក់កទេលហ្នឹងហ្មងព្រឹកឡើងទៅហាលព្រាតលៀងហាលព្រាតខោអាវគេថ្មីយ៉ាងម៉េចក៏ដោយលើកពោ